នៅក្នុងឆ្នាំ2021រយៈពេល8ខែនេះមន្ត្រីជំនាញរកឃើញស្ថានីយ៍និងដែលប៉ូលលក់ប្រេងចំនួន190កន្លែងប្រកបអាជីវកម្មមិនសុចរិតប្រូវីដាទឹកស្ព្រីងសុខភាពមានប្រភពពីទឹកផុសជួភ្នំកំពតសារធាតុរ៉ែពីធម្មជាតិឆ្លងកាត់ប្រព័ន្ធចម្រោះមីក្រូវ៉េឆ្លាតពីសហរដ្ឋអាមេរិក ក្នុងរយៈពេល7-8ខែនៅក្នុងឆ្នាំ2021នេះអគ្គនាយកដ្ឋានកបបបានចោះត្រួតពិនិត្យការធ្វើអាជីវកម្មប្រេងឥន្ធនៈនៅតាមបណ្ដាស្ថានីយ៍និងដេប៉ូបានចំនួន439ក្នុងនោះរកឃើញដេប៉ូដែលប្រកបអាជីវកម្មមិនសុចរិតមិនអនុលោមទៅនឹងច្បាប់ដីពីកិច្ចការពារអ្នកប្រើប្រាស់ចំនួន192កន្លែងនេះបើតាមការបញ្ជាក់ឲ្យដឹងពីលោកហាន់អូនប្រតិភូរីរដ្ឋាភិបាល ទទួលបន្ទុកជាអគ្គនាយកនៃអគ្គនាយកដ្ឋានការពារអ្នកប្រើប្រាស់កិច្ចការប្រកួតប្រជែងនិងបង្ក្រាបការក្លែងបន្លំកបបនៃក្រសួងពាណិជ្ជកម្មប្រាប់មកបណ្ដាញព័ត៌មាន TNM នៅថ្ងៃទី27ខែសីហាឆ្នាំ2021នេះក្នុងនោះមានដេប៉ូចំនួន184ត្រូវបានមន្ត្រីស៊ើបអង្កេតរបស់អគ្គនាយកដ្ឋានកបបដែលទទួលបាននីតិសម្បទាជានគរបាលយុត្តិធម៌អនុវត្ត អន្តរការទៅតាមប្រភេទបទល្មើសនិងដេប៉ូចំនួន13ត្រូវបានប្រមាណជាលាយលាក់អក្សរនិងធ្វើកិច្ចសន្យាបញ្ឈប់នៅសកម្មភាពមិនសុចរិតនេះបន្តទៀតបើយោងតាមខ្លឹមសារនៃច្បាប់ដីពីកិច្ចការពារអ្នកប្រើប្រាស់ក្នុងករណីទទួលការរងពិន័យអន្តរការ ម្ដងរួចហើយនៅតែបន្តប្រព្រឹត្តបទល្មើសនិងត្រូវព្យួរដកហូតឬលុបចោលវិញ្ញាបនបត្រចោះបញ្ជីពាណិជ្ជកម្មឬអាជ្ញាប័ណ្ណក្នុងករណីជនល្មើសមិនព្រមបង់ប្រាក់ពិន័យអន្តរការមន្ត្រីស៊ើបអង្កេតត្រូវកសាងសំណងរឿងនៃបទល្មើសបញ្ជូនទៅតុលាការមានសមត្ថកិច្ចនៅក្នុងឆ្នាំ2021នេះពុំទាន់មានម្ចាស់ស្ថានីយ៍ឬដេប៉ូណាមួយត្រូវបានមន្ត្រីស៊ើបអង្កេតអង្គនាយកដ្ឋានកបប កសាងសំណុំរឿងបញ្ជូនទៅតុលាការនៅឡើយទេអគ្គនាយកដ្ឋានកបបនិងបន្តចោះត្រួតពិនិត្យតាមបណ្ដាស្ថានីយ៍និងដេប៉ូចាយចាយប្រេងឥន្ធនៈនៅទូទាំងប្រទេសនិងអនុវត្តវិធានការយ៉ាងម៉ឺងម៉ាត់បំផុតដើម្បីទប់ស្កាត់ឲ្យបានដាច់ខាតការប្រកបអាជីវកម្មមិនសុចរិតពាក់ព័ន្ធនឹងប្រេងឥន្ធនៈដើម្បីការពារផលប្រយោជន៍ប្រជាពលរដ្ឋដែលជាអ្នកប្រើប្រាស់ ប្រូវីដាទឹកស្ព្រីងសុខភាពមានប្រភពពីទឹកផុសជួភ្នំកំពតសារធាតុរ៉ែពីធម្មជាតិឆ្លងកាត់ប្រព័ន្ធចម្រោះមីក្រូវ៉េឆ្លាតពីសហរដ្ឋអាមេរិក